ដោយឡែករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមបណ្ឌិតសភាចាហងជួនណារ៉ុនបានអំពាវនាវដល់គណៈមេប្រយោគនិងបុគ្គលិកអប់រំទាំងអស់ជាអៅចូលរួមគ្រប់នៅបົດបញ្ញត្តិដែលក្រសួងបានដាក់ចេញដើម្បីធានាដល់ការប្រឡងសញ្ញាបត្រមិសុមសិក្សាទូទាំងរយៈភូមិគឺការប្រឡងបាក់ដប់ទទួលបានលើភាពជោគជ័យនិងដំណាភាពដែលការអំពាវនាវនេះធ្វើឡើងគណៈពេនៃការប្រឡងមិសុមសិក្សាទូទាំងរយៈភូមិគឺការប្រឡងធតិ12 ចាសកត់ចិត្តមកដល់ហើយពលគឺប្រព្រឹត្តឡើងនៅក្នុងរយៈពេល2ថ្ងៃនៅថ្ងៃទី5និងថ្ងៃទី6ខែធ្នូឆ្នាំ2022នេះព្រមទាំងលោកទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីសូមទស្សនានឹងការអំពីវនីយរបស់អាយដោមបណ្ឌិតសភាចាហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាចាសដែលមានខ្លឹមសារទាំងស្រុងដូចតទៅ សូមគោរពលោកគ្រូអ្នកគ្រូបុគ្គលិកអប្របទាំងអស់ដែលបានចូលរួមជាគណៈមេប្រយោគនិងគណៈកម្មការផ្ទៃផ្សេងនៅក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី5ខែធ្នូឆ្នាំ2022ខាងមុខនេះខ្ញុំសូមជូនពរសូមឲ្យលោកគ្រូអ្នកគ្រូទាំងអស់ មានសុខភាពល្អហើយទទួលបាននៅជោគជ័យនៅក្នុងការចូលរួមការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិខ្ញុំសូមអរគុណភ្ញៀវសូមឲ្យអស់លោកលោកស្រីជាបុគ្គលអប់រំគោរពតាមបទបញ្ញត្តិដែលក្រសួងបានដាក់ចេញដើម្បីធានាបាននៅការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិប្រកបដោយជោគជ័យហើយជាពិសេសសូមបន្តអនុវត្ត នៅវិធានការ៣កមនិង៣ការពារនឹងបទបញ្ញត្តិផ្សេងផ្សេងដែលក្រសួងសុខាភិបាលបានដាក់ចេញដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ខ្ញុំសូមឆ្លៀតយកឱកាសនេះសូមថ្លែងអំណរគុណដល់ដាបេតាអាណាព្យាបាលដល់អាញ្ញាធរដែលដៃគ្រប់រំលាក់ភ្នាក់ជាពិសេស ដល់ក្រសួងស្ថាប័នចំនួន6គឺក្រសួងមហាផ្ទៃក្រសួងសុខាភិបាលកងរាជអាវុធហត្ថលើផ្ទៃប្រទេសអង្គភាពប្រជាជនអង្គភាពពលលួយសភាមសហព័ន្ធយុវជនកម្ពុជានិងអគិสนីកម្ពុជាក៏ដូចជាអាជ្ញាធរខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ដែលបានចូលរួមនៅក្នុងការគនាបាននៅការការពារ សុខភាពក៏ដូចជាការស្រួលផ្សេងៗដល់បេកជនដែលនឹងចូលរួមទៅក្នុងការប្រឡងនេះជាពិសេសគឺការផ្ដល់ទីកន្លែងស្្នាក់នៅការជួយស្រួលដល់ការផ្ញើកង់ម៉ូតូការជួយស្រួលដល់ការផ្ដល់នៅមហូបអាហារចំណៃក៏ដូចជាការចូលរួមចំណែកនៅក្នុងការ គណៈបាននៅការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិប្រកបដោយជោគជ័យនិងមានភាពរលូននិងសូមជូនពរសូមឲ្យបុគ្គលិកអប់រំគុំដល់ឆ្នាំលោកគ្រូអ្នកគ្រូក៏ដូចជាអាជ្ញាធរពាក់ព័ន្ធដែលបានចូលរួមនៅក្នុងការសហការក្នុងការប្រឡងនេះមានសុខភាពល្អនិងទទួលបានជោគជ័យគ្រប់គ្រប់គ្នាសូមអរគុណ ជា ਪਰ ិមាត្រទារកជនកសោមមជ្ឈមណ្ឌលបន្ថែមផងនៃថាចំពោះចាបាយកជនបាយខាននារីដែលបានចុះឈ្មោះប្រឡងនៅឆ្នាំ2022នេះសរុបទាំងអស់គឺមានចំនួន1,28,134អ្នកហើយនៅក្នុងនោះមានស្រីចំនួន68,571អ្នកហើយចំពោះបាយកជនត្រូវតែចាំត្រូវបានរៀបចំ ចំនួន25អ្នកនៅក្នុងមួយបន្ទប់នៃការប្រឡងទី12នេះហើយចានៅក្នុងនោះផងដែរមណ្ឌលសំネイគឺមានចំនួន221បណ្ឌលហើយដែលត្រូវនឹង5000មួយ174បន្ទប់បាទចាអញ្ចឹងបងប្អូនដែលជាបេក្ខជនបាទទាំងបងប្អូនប្រុសបងប្អូនស្រីបាទត្រៀមលក្ខណៈសម្បត្តិអ្វីដែលសំខាន់គឺត្រៀមការថែទាំសុខភាពរបស់ជើងព្រមមកកត់ថា ពីចិត្តដល់ប្រជတ်គឺប្រាំងប្រែងរៀនសូត្រតែម្ដងមនុស្សបាទអញ្ចឹងកុំកុំប្រាំងពេកនៅពេលនេះគឺជាពេលវេលាដែលត្រូវថែទាំសុខភាពហើយណាវាយើងប្រាំងតាំងពីដើមឆ្នាំមកនោះ បាទប៉ុន្តែកុំប្រឹងនៅពេល2-3ថ្ងៃជិតដល់ប្រឡងហ្នឹងគឺអត់គេងនេះមានបងប្អូនបងប្អូនសិស្ស kelas ហ្នឹងគាត់រៀនរហូតដល់ម៉ោង3ម៉ោង4ទាបភ្លឺទៅទៀតអញ្ចឹងនេះគឺជាការបំផ្លាញសុខភាពដែលយើងត្រូវតែគេងឲ្យបានគ្រប់គ្រាន់ញ៉ាំអាហារឲ្យបានគ្រប់គ្រាន់ដើម្បីធ្វើយ៉ាងណាឲ្យគុកវាយើងនឹងវាស្រស់ថ្លាណាបាទនៅពេលនេះគឺចាំជាពេលដែលយើងត្រៀមលក្ខណៈហ ாய் អញ្ចឹងគុំធ្វើឲ្យសុខភាពត្រួតត្រាំពីពួកអវ័យដែលយើងខ្ញុំលើកឡើងនេះ ហើយដោយសារតែនៅក្នុងឆ្នាំប្រឡងកឡងកឡងទៅនឹងឃើញបងប្អូនខ្លះហ្នឹងគាត់មានបញ្ហាសុខភាពត្រូវបានអាខានទៅប្រឡងត្រូវបានខ្ទួរសរមទៅភូមិសសេទាំងខ្ទួរសរមក៏មានអញ្ចឹងត្រូវថែទាំសុខភាព